ដាយសម័យថ្មីយកចិត្តទុកដាក់ចំពោះសុខភាពកូនរករបស់ល្អល្អដើម្បីការពារកូនឲ្យរឹងមាំជារៀងរាល់ថ្ងៃមានទឹកដូចឈ្មោះ Delight តែមួយគត់ភេសជ្ជៈ Probiotic ដែលមាន Free Biotic Fiber ជួយឲ្យដំណើរការអាតេសធម្មប្រាណក្នុងរាងកាយមានប្រសិទ្ធភាពប្រសើរឡើងធ្វើឲ្យរាងកាយមានប្រព័ន្ធភាពស៊ាំរឹងមាំនិងប្រព័ន្ធបន្ទោបង់ដែលល្អជាងមុនដូចឈ្មោះ Delight ពិតជាល្អប្រកប